ជំរាបសួរអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅក្នុងមេរៀន Express.js មួយនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីមូលដ្ឋានរបស់វាបន្តិចខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាចូលទៅកាន់ website Khode Academy ចូលកន្លែងមេរៀន Express.js ហើយចូលទៅកន្លែងមូលដ្ឋានក្នុងនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីការដំឡើង Express.js ហ្នឹងនៅក្នុង package របស់យើងហើយធ្វើការសាកល្បងកូដរបស់វាបន្តិចហើយស្វែងយល់អំពី package nodemon ឥឡូវយើងសិក្សាមួយសិនដើម្បីដំឡើង Express.js វាអត់មានអីពិបាកទេយើងដំឡើង package ធម្មតារបស់ node.js ហ្នឹងឯងគឺប្រើ npm install express ហ្នឹងទៅឥឡូវនេះគឺជា editor របស់ខ្ញុំអត់ទាន់មានអីឲ្យលីងឥឡូវខ្ញុំធ្វើឲ្យ folder ដែលខ្ញុំកំពុង start នៅក្នុងហ្នឹងក្លាយទៅជា node package សិន npm init ឲ្យវាយទៅមកទៅខ្ញុំអត់ចង់បំពេញព័ត៌មានអីទេឥឡូវហើយខ្ញុំធ្វើការដំឡើង express npm install express ឥឡូវខ្ញុំដំឡើង express ហើយខ្ញុំបង្កើតឯកសារមួយដែលឈ្មោះថា index.js ជាងចុះដើម្បីសរសេរតាក់ទងទៅនឹង web server របស់យើងក្នុងនេះមានការសាកល្បងមានឧទាហរណ៍ឲ្យយើងបន្តិចដែរតែខ្ញុំអត់ចម្លងកូដឲ្យយកមកបង្ហាញអ្នកនរគ្នាទេគឺខ្ញុំសេឆៅតែហ្មងដើម្បីបង្កើត web server របស់ Express អត់អីពិបាកទេដំបូងយើង require វាសិនមកខ្ញុំបង្កើតអាថេមួយដែលមានឈ្មោះថា Express ជាងចុះដែលបានតម្លៃចេញពីរបស់ require ចេញពី package Express បែបនេះហើយបន្តមកទៀតខ្ញុំបង្កើតអាថេមួយដែលមានឈ្មោះថា app នេះគឺខ្ញុំចង់ផ្ទុកកម្មវិធីដែលជា web server ដែលបង្កើតចេញពី Express ហ្នឹងតែម្ដងកាលណាយើង require package Express នេះមករបស់ដែល return មកហ្នឹងជា function មួយដែល function នោះនៅពេលដែលខ្ញុំហៅទៅវានឹង return នៅ object មួយដែលដើរតួជាកម្មវិធីរបស់ Express ហ្នឹងឯងប៉ុន្នេះទៅ app នេះនឹងក្លាយជាកម្មវិធីរបស់ Express ហើយប៉ុន្តែយើងគ្រាន់តែបង្កើតទេអត់តឲ្យវាដំណើរការទេដើម្បីវាដំណើរការតើតែយើងប្រើប្រាស់ method listen នេះមានរបស់ជាច្រើនដែលយើងអាចកំណត់ចូលទៅក្នុងនឹងបានជាទូទៅរបស់ដែលយើងតែងកំណត់គឺ port យើងចង់ឲ្យ web server របស់យើងដំណើរការនៅលើ port ប្រមាណឧទាហរណ៍តែខ្ញុំឲ្យវាដំណើរការលើ port 8000ជាចុះនោះខ្ញុំវាយ8000ហ្នឹងទៅនៅពេលដែលយើងចង់មើលចម្លើយនៃ web server របស់យើងចូលតាម port 8000ហ្នឹងទៅទីទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាហើយដើម្បីឲ្យដឹងថាវាដំណើរការជោគជ័យមិនជោគជ័យយ៉ាងណានោះខ្ញុំអាចកំណត់ជា function មួយនៅតម្រូវការទី2នេះ function នេះនឹងដំណើរការនៅពេលដែលវាដើរជោគជ័យបើមិនជោគជ័យវាទៅតាមនឹងទៀតហើយប៉ុន្តែខ្ញុំអត់ចង់ឲ្យចូលជ្រៅដល់ម្លឹងទេឥឡូវខ្ញុំគ្រាន់តែ console បន្តិចបានហើយថា serve add ហើយខ្ញុំចង់ដាក់ port របស់វា8000nhưទៅយើងបានបង្កើត Express server មួយហើយយើងឲ្យវាដំណើរការហើយប៉ុន្តែប្រកាសជាអត់ចេញអីទេព្រោះយើងបង្កើតឲ្យវាដំណើរការយើងអត់ទាន់មានឲ្យធ្វើអីហ្នឹងឥឡូវខ្ញុំបង្កើតបន្តិចសិនចុះគឺនៅពេលដែលគេចូលទៅកាន់ទំព័រដើមគេត្មងឲ្យវាចេញពាក្យថា hello world អញ្ចឹងដើម្បីធ្វើដូចនេះបានខ្ញុំហៅ app នឹងមកហើយប្រើប្រាស់ method get តាក់ទងទៅនឹង method get នេះជាអ្វីខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅក្នុងមេរៀន route នេះប៉ុន្តែឥឡូវយើងគ្រាន់តែដឹងថាកន្លែងនេះយើងប្រើ method get ហ្នឹងទៅបានហើយតម្លៃទី1យើងត្រូវកំណត់ទីតាំងនៅពេលដែលចូលទំព័រ hello ជាចុះយើងឲ្យចេញអីអញ្ចឹងណាអញ្ចឹងអ្វីដែលត្រូវចេញមកហ្នឹងចេញនៅលើទីតាំងណាយើងត្រូវកំណត់កន្លែងនេះឯងគឺជាទីតាំងដែលត្រូវចេញហើយតម្លៃទី2គឺជា function មួយដែលយើងត្រូវសរសេររបស់ដែលត្រូវបញ្ចេញមកក្រៅដែល function មួយនេះវាទទួលនៅ request គឺជា object ដែលផ្ទុកនៅរបស់ដែលអ្នកប្រើប្រាស់ត្រូវការហើយមួយទៀតគឺ response ដែលផ្ទុកនៅចម្លើយដែលយើងនឹងទៅឆ្លើយទៅឲ្យអ្នកប្រើប្រាស់តើតើនឹងចំណុចនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យច្បាស់លាស់នៅមេរៀន middleware ឥឡូវនេះយើងគ្រាន់តែសាកសិនបានហើយដើម្បីផ្ញើចម្លើយទៅកាន់អ្នកប្រើប្រាស់គឺយើងប្រើប្រាស់ response នេះឯងព្រោះ response នេះគឺជារបស់ដែលយើងត្រូវផ្ញើទៅអ្នកប្រើប្រាស់ហើយក្នុងនោះមាន method send មួយដែលយើងអាច send នៅរបស់យើងផ្ញើទៅអ្នកប្រើប្រាស់បានឥឡូវផ្ញើពាក្យថា welcome to Khode ជាចុះហើយទំព័រនេះខ្ញុំដាក់ / បែបនេះបានសេចក្តីថាទំព័រដើមប៉ុណ្្នេះឯងឥឡូវខ្ញុំរក្សាវាទុកដើម្បីដំណើរការអត់អីទេយើងប្រើ node ទៅធម្មតាហើយហៅឯកសារ index.js របស់យើងទៅមកឯកសារយើងពងសេហ្នឹងដំណើរការធម្មតាទៅហើយឥឡូវវាចេញ serve add port 8000នេះបានសេចក្តីដើរដល់កន្លែងនេះវាជោគជ័យហើយជោគជ័យអញ្ចឹងសួរថាយើងបើកវាយ៉ាងដូចម្ដេចឥឡូវហ្នឹង web server ហ្នឹងកំពុងតែដំណើរការនៅលើកុំព្យូទ័របច្ចុប្បន្នហ្នឹងដើម្បីដំណើរការ web server ដែលចេញពីទំព័របច្ចុប្បន្នហ្នឹងបានន័យថាទីតាំងនៃកុំព្យូទ័ររបស់ខ្ញុំបច្ចុប្បន្នហ្នឹងគឺយើងប្រើប្រាស់ address 127.0.0.1 តើនេះវាអញ្ចឹងប្រហែលជាអ្នកសិក្សាមួយចំនួនមិនទាន់យល់ទេនៅពេលដែលយើងចូល Khode Academy នេះក៏ពិតទីតាំងនៃ web server របស់វានៃកុំព្យូទ័រដែលដំណើរការ web server កុំព្យូទ័រនោះទីតាំងវានៅណាដោយមើលតាម www.khode.academy នេះអត់ដឹងទេក៏ពិតអានេះវាគ្រាន់តែជាឈ្មោះមួយដែលតំណាងឲ្យទីតាំងជាក់លាក់មួយទេទីតាំងរបស់វាមានលក្ខណៈជាបែបនេះប៉ុន្តែដោយសារតែទីតាំងអញ្ចឹងវាពិបាកចាំអញ្ចឹងបានគេបង្កើតមកជាលក្ខណៈ domain ឲ្យវាមានឈ្មោះមានអីទៅអ្នកប្រើប្រាស់ហ្នឹងស្រួលចាំអញ្ចឹងណាហើយសម្រាប់ web server មួយនេះដែលដំណើរការលើកុំព្យូទ័របច្ចុប្បន្នដែលខ្ញុំកំពុងប្រើហើយខ្ញុំកំពុងតែដើរអញ្ចឹងណាកុំព្យូទ័របច្ចុប្បន្នអញ្ចឹងដើម្បីហៅទីតាំង
ហើយអីចេញពីកុំព្យូទ័របច្ចុប្បន្នហ្នឹងគឺយើងត្រូវកំណត់ address មួយនេះ 127.0.0.1 ហ្នឹងគឺ address នៃកុំព្យូទ័របច្ចុប្បន្នហ្នឹងហើយមិនថាតែបច្ចុប្បន្នផុសខ្ញុំទេកុំព្យូទ័រអ្នកទាំងអស់គ្នាក៏ប្រើ address មួយហ្នឹងដែរហើយជាទូទៅបើសិនជាអ្នកទាំងអស់គ្នាអត់មានធ្វើការកែប្រែអីទេជាង address 127.0.0.1 នេះយើងអាចប្រើប្រាស់ local host ជាបានក៏ប៉ុន្តែនេះទៅក៏វាចូលទៅកាន់ 127.0.0.1 ដូចគ្នាដែរវាជាឈ្មោះតំណាងដោយតែនឹង Khode Academy វាមាន address ជាលេខរបស់វា Khode Academy ហ្នឹងជាឈ្មោះតំណាង local host នេះក៏ជាឈ្មោះតំណាងតើ address 127.0.0.1 ដែរប៉ុន្តែបើសិនយើងដំណើរការទៅវាអត់ដើរទេហេតុអីដោយសារតែweb server របស់យើងដំណើរការនៅលើ port 8000អញ្ចឹងយើងត្រូវចូល local host នោះទៅតាម port 8000ដើម្បីកំណត់ port យើងចុច2ទៅទៅហើយ8000បែបនេះនោះគឺវាចូលទៅតាម port ហ្នឹងហើយបើសិន port យើងផ្សេងយើងកំណត់កន្លែង port ហ្នឹងផ្សេងតាមហ្នឹងឥឡូវយើងឃើញថាចូលមកដល់ចេញ welcome to code ហេតុអីបើចេញ welcome to code នៅពេលដែលចូលទំព័រនេះចូលទៅតាម port ហ្នឹងវាត្រូវបានគ្រប់គ្រងឆ្លើយតបដោយ Express.js កម្មវិធី Express.js ដែលយើងបានសេនេះឯងហើយដល់ពេលវាចូលមកដល់វាបានមើលហើយថាអូទីតាំងដែលអ្នកប្រើប្រាស់កំពុងតែត្រូវការហ្នឹងគឺទីតាំង home address មួយនេះអញ្ចឹងត្រូវប្លង់នេះហើយកាលណាត្រូវប្លង់មួយនេះអញ្ចឹង function នេះដំណើរការ function នេះដំណើរការរបស់យើងនៅរបស់ដែលអ្នកប្រើប្រាស់ត្រូវការនៅក្នុង request នេះអានេះខ្ញុំអត់ទាន់ប្រើនៅក្នុងឧទាហរណ៍បច្ចុប្បន្នទេព្រោះនេះវារៀងច្រើនតែត្រូវនិយាយយើងនឹងសិក្សានៅមេរៀនក្រោយយើងគ្រាន់តែដឹងថាខ្ញុំចង់បង្ហាញដល់អ្នកនរគ្នាគឺកន្លែង response នេះ response ហ្នឹងមាន method មានអីច្រើនដូចគ្នាដែលអ្វីខ្ញុំចង់បង្ហាញនៅក្នុងទំព័រនេះគឺតែ method send នេះមួយទេដែលនឹងផ្ញើចម្លើយទៅអ្នកប្រើប្រាស់វិញថាកាលណាចូលទំព័រនេះវាឆ្លើយអីទៅអញ្ចឹងណាហើយក្នុង send ហ្នឹងយើងអាចកំណត់ជា string បានចង់ឆ្លើយអីយើងសេជា string នៅក្នុងហ្នឹងទៅយើងអាចកំណត់អីបានច្រើនលើសពី string ហ្នឹងទៀតគាត់ថាឥឡូវនេះយើងសិក្សាតែប៉ុណ្្នឹងសិនបានហើយឥឡូវនេះវាដំណើរការតាមដែលយើងចង់បានហើយគឺចេញ welcome to code ចេញរបស់ដែលខ្ញុំសរសេរនៅក្នុង method send នេះឥឡូវខ្ញុំសាកបដូរទៅជា welcome to Cambodia វិញខ្ញុំរក្សាវាទុកយើងមើលទៅខាងចម្លើយតើដំណើរការទំព័រនឹងម្ដងទៀតដល់វាចាប់ចម្លើយថ្មីឥឡូវខ្ញុំសាកដំណើរការទំព័រនឹងម្ដងទៀតទៅមើលចុចពឹបយើងឃើញថាចេញ welcome to code ដដែលអត់ចេញ welcome to Cambodia ទេហេតុអីដោយសារតែនៅពេលយើងដំណើរការ web server ហ្នឹងវាដំណើរការឯកសារមួយហ្នឹងវាបកប្រែវាអីកូដដែលយើងសេនេះទាំងអស់វាគិតគូរណាអីអស់ហើយវាដំណើរការហ្នឹងអញ្ចឹងនៅពេលដែលយើងកែប្រែថ្មីក៏វាអត់បានទៅមក check មើលថាឯកសាររបស់យើងកែប្រែថ្មីឲ្យនៅបើកែប្រែថ្មីឲ្យយកទៅន័យថ្មីមកប្រើអត់ទេវាអត់គិតអញ្ចឹងទេយើងឲ្យវាដំណើរការណាគឺវាដំណើរការហ្នឹងកាលមុនយើងដំណើរការមួយនេះnodemon.js code ដែលសេការមុនហ្នឹងគឺ welcome to code អញ្ចឹងវាគិតគូអា method មេអីនេះទាំងអស់មកកើតជាណានៃអស់ហើយវាដំណើរការ code នោះឯងអត់ដំណើរការ code នេះទេទោះបីកែប្រែក៏អត់ដែរពីព្រោះវាអត់បានមក check មើលថាឯកសាររបស់យើងកែប្រែថ្មីអត់បើកែប្រែឲ្យចេះឲ្យចូលចេះអត់មានអញ្ចឹងទេអញ្ចឹងដើម្បីឲ្យវាដំណើរការឯកសារថ្មីបានតោះតែយើងបិទហើយបើកម្ដងទៀតអញ្ចឹងទៅនោះវាដំណើរការឯកសារថ្មីហើយយើងមើលទៅខាងចម្លើយគឺចេញ welcome to Cambodia ហើយប៉ុន្តែអញ្ចេះមិនបាក់យើងកែម្ដងយើងត្រូវបិទបើកម្ដងកែម្ដងយើងត្រូវបិទបើកម្ដងហើយចូលមានវិធីអីដែលធ្វើឲ្យវាបិទបើកដោយស្វ័យប្រវត្តិទេនៅពេលដែលឯកសាររបស់យើងត្រូវបានកែប្រែមានអីដែលអាចដោះស្រាយបញ្ហាអញ្ចឹងបានទេគឺមាននៅក្នុងមេរៀនរបស់យើងផ្លែសារលបងនេះខ្ញុំសេកូដនេះហ្នឹងវាប្រហែលទៅនឹងកូដដែលខ្ញុំសេនេះឯងហើយអត់មានអីទៀតទេក្នុងនេះគឺណែនាំអំពីការប្រើ local host ហ្នឹងឯងនេះគឺចំណុចទី3នេះខ្ញុំបង្ហាញអ្នកទាំងគ្នាអំពី package មួយដែលមានឈ្មោះថា nodemon ហ្នឹងគឺមាននីតិដូចដែលយើងចង់បានមិញហ្នឹងឯងគឺឲ្យវាដំណើរការឯកសារហ្នឹងម្ដងទៀតដំណើរការ node ហ្នឹងណាមួយនេះ node មួយហ្នឹងលើឯកសារហ្នឹងម្ដងទៀតនៅពេលដែលឯកសារមួយហ្នឹងត្រូវបានកែប្រែអញ្ចឹងតើតើយើងដំឡើង nodemon ហ្នឹងឥឡូវខ្ញុំធ្វើការដំឡើង nodemon ហ្នឹង install nodemon ហ្នឹង nodemon នេះខ្ញុំដំឡើងរួចហើយខ្ញុំដំឡើងជា globalចឹងបើសិនជាអ្នកទាំងគ្នាអត់ទាន់ដំឡើងទេដំឡើងជា global ក៏បានមិន global ក៏បានដែរនៅពេលដែលដំឡើងហើយយើងអាចប្រើប្រាស់ command nodemon ជាបានហើយបើសិនជាអ្នកទាំងគ្នាដំឡើងជា global ប្រើអញ្ចេះបើសិនជាអត់មានដំឡើងជា global ទេដំឡើងជា local ចូលទៅក្នុង package បច្ចុប្បន្ននេះតើតែអ្នកទាំងគ្នាប្រើ npx ឥឡូវនេះខ្ញុំដំឡើង nodemon នេះជា global អញ្ចឹងខ្ញុំប្រើ command ជាបានហើយយើងប្រើ nodemon ហ្នឹងស្តៀងទៅនឹង node ហ្នឹងឯងគាត់ថាប្រើ node វាហៅ node ប្រើ nodemon វាហៅ nodemon ហើយយើងកំណត់ឯកសារដូចតែគ្នាអញ្ចឹងទៅដើរលើកទី1វារៀងយូរជាង node បន្តិចព្រោះ node អត់មានធ្វើអីទេប៉ុន្តែមួយនេះគឺវារៀបចំឯណានៃចាំពិនិត្យមើលឯកសាររបស់យើងថាឯកសាររបស់យើងមានការកែប្រែអត់អញ្ចឹងណាវារៀបចំល្អមួយចំនួនឥឡូវយើងឃើញថាវាដើរហើយវាដើរកន្លែង server at port 8000នេះនៅកន្លែងនេះអញ្ចឹងឯកសាររបស់យើងបានដំណើរការហើយឥឡូវឯកសាររបស់យើងនេះគឺ welcome to Cambodia យើងមើលចម្លើយម្ដងទៀត welcome to Cambodia អត់មានអីប្លែកទេឥឡូវខ្ញុំដូរទៅជា welcome to Khode Academy វិញចុះខ្ញុំរក្សាវាទុកនៅពេលដែលខ្ញុំរក្សាវាទុកខ្ញុំចុច control S ភ្លាមយើងឃើញថានៅកន្លែងនេះមិញហ្នឹងមានតែត្រឹមនេះទេប៉ុន្តែឥឡូវនេះវាដំណើរការលើនេះអានេះវាថាកំពុងតែ
restart មានន័យថាកំពុងតែបិទអាចាស់ហើយដំណើរការថ្មីមកវិញអញ្ចឹងណាហើយនៅពេលដែលដើរទៅនេះគឺវាដំណើរការ node index.js ដូចយើងសេហ្នឹងគ្រាន់ថានេះវាដំណើរការហ្នឹងដោយខ្លួនឯងយើងមិនចាំបាច់ចុចទេយើងគ្រាន់តែរក្សាទុកវាដឹងហ្មងណានៅពេលដំណើរការម្ដងទៀតនោះវាចេញចម្លើយអាហ្នឹងម្ដងទៀតយើងមើលទៅខាងចម្លើយទៅមើលនោះគឺចេញ Khode Academy ហើយអញ្ចឹងគឺឃើញថាស្រួលហើយនៅពេលដែលកែយើងគ្រាន់តែរក្សាវាទុកទៅនោះវានឹង restart ឲ្យយើងស្រាច់ហើយប៉ុន្តែអ្នកទាំងអស់គ្នាមើលផងណាពីព្រោះពេលកម្មវិធីរបស់យើង Express របស់យើងសេមានអីច្រើននៅយើងទៅនៅពេលរក្សាទុកភ្លាមកន្លែងនេះវាដំណើរការម្ដងទៀតមេនឹងឯងគ្រាន់ថាពេលខ្លះវាដំណើរការរៀងយូរអីទៅតើតើវាដំណើរការដល់កន្លែងនេះដល់កន្លែង listen ហ្នឹងកន្លែង listen ហ្នឹងជោគជ័យបាន web server របស់យើងដំណើរការបានត្រឹមត្រូវឥឡូវនេះវាដំណើរការដល់កន្លែងហ្នឹងហើយជោគជ័យហើយអញ្ចឹងខ្ញុំមើលទៅខាងចម្លើយម្ដងទៀតគឺដោយអ្វីដែលយើងបានកែខាងក្រោយគេមានឯងអ្វីដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានៅក្នុងកន្លែងនេះតែប៉ុណ្ណឹងបើអ្នកទាំងអស់គ្នាចង់សិក្សាបន្ថែមតាក់ទងទៅនឹង package nodemon នេះវាមានលក្ខណៈជាច្រើនដែលយើងអាចប្រើជាមួយវាបានណាបើសិនជាអ្នកទាំងអស់គ្នាចង់ស្វែងយល់បន្ថែមអ្នកទាំងអស់គ្នាចូលទៅកាន់ទំព័រមួយនេះទៅនោះវានឹងបង្ហាញពីរបៀបប្រើប្រាស់ nodemon ហ្នឹងឯងបើប្រើតែធម្មតាដូចខ្ញុំសេមិញអញ្ចឹងអត់មានអីញ៉ៃញ៉ៃទេតែលក្ខណៈរបស់វាអាចប្រើលើសពីធម្មតាបានប៉ុណ្្នេះឯងអត់មានអីទេខ្ញុំបញ្ចប់វីដេអូនេះត្រឹមនឹងទៅចុះអរគុណជម្រាបលា